សូមស្វាគមន៍មកកាន់ One Click សម្រាប់វីដេអូនេះគឺខ្ញុំនឹងនិយាយលម្អិតពី feature ឬក៏ដូចជា function របស់ Huawei Note ទៅតាមដានអ្នកនរគ្នាបើសិនជាក្នុងករណីបងមានសំណួរអីផ្សេងៗក៏គាត់អាចឆាតចូលក្នុង page ឬក៏តាម Telegram របស់ One Click បានអូខេនេះគឺជា Huawei Note បងអាចចុចនៅក្នុង app មួយនេះបានអូខេហើយយើងចាប់ដើម start journal នៅក្នុងខាងក្នុងការប្រើប្រាស់ Note តែម្ដងបងចុចលើកន្លែង New Note កន្លែងប៊ូតុងបូកធំមួយហ្នឹងចុចទៅយកឲ្យយើងឆ្លិចយក New Note អញ្ចឹងវានឹងលោតទាំងបែបនេះមកអញ្ចឹងផងផ្ទះហ្នឹងបងអាចជ្រើសយកជាប្រភេទក្រដាសសភៅចង់បានស្លឹកសភៅឈើឬក៏ផ្ដេកឬក៏សភៅមានកាឡាអត់កាឡាហើយក៏ជ្រើសពណ៌ស្លឹកសភៅលឿងឬក៏សតាមតម្រូវការអញ្ចឹងណាហើយក៏យើងអាចធ្វើការ edit នៅគម្របសភៅរបស់យើងបានដែរដោយយើងចុចលើកន្លែងគម្របសភៅហ្នឹងទៅនៅក្នុងនោះគឺមានគម្របសិភើច្រើនមែនតើណាយើងអាចធ្វើការជ្រើសបានបងស្រឡាញ់មួយណាគឺជ្រើសយកមួយណាឬមួយក៏បងអាចជ្រើសយកពាក្យថា custom ផងចំណុចនេះបងអាចជ្រើសយកគម្របសិភើខ្លួនឯងមានហាពីពីកាមេរ៉ារបស់យើងឬក៏ gallery ដែលយើងបានសើទុកនោះគេឥឡូវយើងអាចជ្រើសយកមួយទៅដូចហោខ្ញុំជ្រើសយករូប kitty នេះមួយចូលមកដល់ត្រង់ចំណុចនេះមួយទៀតគឺបងអាចជ្រើសយកកងសិភើជាយើងដាក់មានកងក៏សិភើដែលអត់កងឲ្យយើងជ្រើសយកខ្លួនឯងអូខេបន្តមកទៀតយើងអាចធ្វើការ edit ឈ្មោះសិភើរបស់យើងកណូតរបស់យើងបានយើងចង់សរសេរអីក៏បានខ្មែរក៏បានអង់គ្លេសក៏បានដែរឧទាហរណ៍ខ្ញុំដាក់ពាក្យថា one click មួយអញ្ចឹងជាភាសាខ្មែរអូខេអញ្ចឹងការរចនារបស់យើងគឺបានចប់សពគ្រប់យើងចូលទៅដល់ផ្ទាំងខាងក្នុងតែម្ដងអូខេអញ្ចឹងសម្រាប់ផ្ទាំងខាងក្នុងនេះវិញនៅក្នុងនោះគឺយើងឃើញទម្រង់បែបនេះអូខេឥឡូវយើងមើលពីលើខាងស្ដាំដៃមានឃើញសញ្ញាបូកនឹងមួយក៏បងអាចធ្វើការបន្ថែម page ក៏បងអាចចង់ដាក់រូបឬក៏ file ជា file PDF អីបានយើងអាចទាញចូលនៅក្នុង note របស់យើងបានប៊ូតុងបន្ទាប់គឺ search ហើយមួយទៀតគឺប៊ូតុងនេះគឺមានន័យថាយើងអាចមើល page របស់យើងទាំងអស់មានចំនួនប៉ុន្មានយើងចង់ចូលស្លឹកមួយណាក៏នៅវាលឿនណាបន្ទាប់មកទៀតវានឹងលុបផ្ទាំងបែបនេះឲ្យអញ្ចឹងនៅក្នុងនេះគឺមាន feature មួយចំនួនធំទៀតចឹងមក scroll ឡើងលើទៅដើម្បីយើងចូលទៅបើកកន្លែងពាក្យ Quick Gesture នេះដើម្បីយើងធ្វើការប្រើប្រាស់ shortcut ដែលយើងអាចធ្វើការប្រើម្រាម2ម្រាម3ដើម្បីធ្វើការ redo undo ចឹងណាបងអូខេចឹងចុះក្រោមនេះគឺមានរូប first យើងអាចធ្វើការបដូរវាជា first ជាបិចជាខ្មៅដៃអីបានតាមតម្រូវការនៅក្នុងហ្នឹងក៏យើងអាចធ្វើការជ្រើសយកពណ៌បានដែរមួយទៀតយើងអាចជ្រើសយកទំហំទូចធំឬក៏ភាពដិតយើងអាចជ្រើសអូវាតាមនឹងចឹងណាអូខេចឹងយើងអាចធ្វើការ test បានយើងអាចធ្វើការ save note ឬក៏គូររូបអីក្នុងនឹងវាបានអូខេអញ្ចឹងសម្រាប់បិចបន្ទាប់ជាប់ហ្នឹងវាគឺជាគេហៅ highlight ដូចយើង highlighter ដើម្បីធ្វើការគូ highlight note អីពីលើបាន highlight អក្សរយើងចង់ highlight អីបានយើងហើយនៅក្នុងហ្នឹងក៏យើងអាចធ្វើការជ្រើសរើសយកពណ៌ដែលយើងចង់បានដូចគ្នាភាពដិតមួយក៏ទំហំអីបានដូចគ្នាបាទ icon មួយនេះគឺយើងធ្វើការលុបអាចសរសេរទំហំបានដូចគ្នាទូចធំបានដូចគ្នាអូខេអញ្ចឹងសម្រាប់ប៊ូតុងបន្ទាប់មួយនេះគឺជាប៊ូតុងដើម្បីយើងធ្វើការ select យកយកមានន័យថាម៉េចយើងឮហើយឥឡូវយើងទៅ save ហើយយើងចង់គូវានេះតបមកយើងសកាត់លើរូបឬក៏អក្សរដែលយើងបានសេជាប់នឹងយើងអស់វាចូលនៅក្នុង super hub របស់យើងបាន feature super hub នឹងគឺល្អយើងអាចទាញវាទុកទៅយើងមិនចាំបាច់ធ្វើការ save នៅក្នុង gallery ដើម្បីអស់ memory របស់យើងអូខេអញ្ចឹងសម្រាប់ប៊ូតុងបន្ទាប់មួយទៀតគឺជាប៊ូតុង touch មានថាយើងអាចធ្វើការទៅ save បាទថងចំណុចនេះបងអាចវាយលើ keyboard ក៏បានឬក៏អាចទៅ save លើ keyboard មានថា save លើ screen នេះខ្ញុំចេះក៏បានដែរឃើញទេអញ្ចឹងពេលដែលយើងទូអក្សរយើងក្ខិចដូចយើងអាចទាញវាចូលដើម្បីខ្លាចជីតិចស្អាតដែរឬមួយក៏បងអាចធ្វើការ void ក៏បានយើងនិយាយទៅវាលោតមកអូខេសួស្ដីអ្នកនរគ្នានឹងលោតតិចឲ្យយើងតែម្ដងអញ្ចឹងសម្រាប់ keyboard មួយនេះបងអាចចូលមើលវីដេអូមុនបានខ្ញុំបានធ្វើរួចហើយហើយដើម្បីដាក់ keyboard keyboard ហ្នឹងណាអូខេអញ្ចឹងសម្រាប់តិចនេះយើងអាចអស់បានណាយើងចង់អស់កន្លែងណាស្រេចចិត្តយើងសម្រាប់ icon បន្ទាប់មកនេះយើងអាចធ្វើការ cool shape មូលក៏ជ្រុងឬក៏បេះដូងឬត្រីកោណអីដើម្បីចេញ shape មកស្អាតទម្រង់ឲ្យវាមូលខ្លងឲ្យវាជ្រុងស្អាតយើងអាច select យកនេះបានចង់ដាក់បន្ទាត់ឲ្យត្រង់អីបានដូចគ្នាហើយមួយទៀតក៏យើងអាចធ្វើការដាក់
ពណ៌បានដែរយើងអាចសិលេចលើវាម្សាទៀតដើម្បីយើងជ្រើសយកពណ៌ដែលយើងចង់បានឬក៏ដូចជាទំហំឬក៏ដូចជាភាពដិតណាយើងអាចជ្រើសយកបានអូខេអញ្ចឹងសម្រាប់ icon បន្តមកទៀតមានថាយើងអាចធ្វើការដាក់រូបពី gallery របស់យើងវិញបានឬក៏យើងអាចធ្វើការថតផ្ទាល់នេះយើងជ្រើសយក take photo ទៅអូខេសិលេចយករូបមួយយើងអាចធ្វើការដាក់រូបហើយយើងអាចធ្វើការ zoom in zoom out ទូចធំតាមតម្រូវការយើងចង់អស់ទៅណាក៏បានដែរបងប្អូនឯគាត់មានរូបមានអីច្រើនយើងចង់គូររូបឬហោនិសិតប៉ាឬគាត់ចូលចិត្តដាក់រូបដើម្បីគូថានឹងហៅអីហៅអីអញ្ចឹងណា function មួយនេះបានសម្រាប់ icon បន្តមកទៀតគឺកៅយឹតកៅយឹតនេះមានថាយើងអាចធ្វើការ zoom in ហើយណាដែលវាទូចទូចយើងមើលអត់ច្បាស់អីឬក៏យកចង់ប្រើដៃអាចធ្វើការប្រើ function នេះបានឲ្យវាច្បាស់ជាងមុនធំជាងមុនយើងស្រួលមើលអញ្ចឹងសម្រាប់មួយនេះគឺមានមុខងារដូចគេហៅថា laser point យើងអាចធ្វើការគូ laser មានន័យថាយើងពេលយើងចង់បញ្យល់ពីមួយគេអញ្ចឹងមុខងារមួយនេះបានព្រោះដោយសារវាអត់ប៉ះពាល់ទៅលើរូបយើងទេព្រោះពេលដែលយើងគូឲ្យមកស្ទូឡើងគឺវាបាត់ទៅវិញអត់ប៉ះពាល់ដល់ note យើងអាចធ្វើការជ្រើសយកពណ៌ឬក៏ជ្រើសយកប្រភេទ laser ដែលយើងចង់បានអូខេឥឡូវយើងចូលមុខងារមួយទៀតតែខ្ញុំសូមប្រឡងរូបម្រាមដៃនឹងសិនថាយើងតធ្វើការថតពីក្រៅមើលឃើញសម្រាប់ function បន្ទាប់រូបការ៉េហ្នឹងមានន័យថាយើងចង់បដូរកាឡាផ្សេងមានណាកាឡាហ្នឹងយើងអត់ត្រូវការយើងចង់បានកាឡាផ្សេងយើងអាចជ្រើសយកមុខងារមួយនេះបានអូខេអញ្ចឹងសម្រាប់ feature រូបម្រាមដៃមួយនេះមានណាពេលដែលយើងធ្វើការយកចុចលើវាមានថាយើងអាចធ្វើការអុសបានហ៎ព្រោះម្រាមមួយយើងអាចធ្វើការអុសបានអញ្ចឹងដល់ពេលដែលយើងទៅសេអីយើងងាវាអុសចេះវាដោយអញ្ចឹងណាអញ្ចឹងយើងដើម្បីយើងបិទវាវិញទៅដើម្បីយើងធ្វើការអុសដើម្បីយើងទុកវាកុំឲ្យវាអុសអុសទៅតែដល់ពេលដែលយើងប្រើម្រាមដៃពីរវិញយើងធ្វើការអុសស្លឹកផ្លាននេះគ្នាណាអញ្ចឹងយើងអាចធ្វើការបើកបិទ function នឹងបានហើយសម្រាប់ function បន្តមួយទៀតយើងអាចធ្វើការ record យើងមិនអាចយកពង record សម្លេងយើង record សម្លេងបណ្ដាយើងធ្វើការ note បណ្ដាអូខេខ្ញុំសូមដូរ function អញ្ចឹងដូរតែ record ចឹងទៅដល់ពេលដែលយើងបិទ record វិញយើងចង់ចុច replay ឡើងវិញអញ្ចឹងអ្វីដែល feature copy feature មុនហ្នឹងហ៎ណាយើងមិនអាចពេលដែលយើង record ដល់ណាគឺវា load ដល់ហ្នឹងវិញហ៎ណាចង់វាដូចអាសិរីចាស់សិរីចាស់គឺមានទេ old version ណាអូខេអញ្ចឹងសម្រាប់មុខងារថ្មីមួយទៀតដែលយើងប្រើ shortcut បានណាបើតែយើងចូលទៅប្រាក់បើកនៅក្នុងនេះខ្ញុំប្រាក់មុននឹងអញ្ចឹងនេះកន្លែងនេះយើងចុចបើកវាវិញទៅដើម្បីយើងធ្វើបើកមុខងារ shortcut ដែលយើងប្រើម្រាមដៃយើងអាចធ្វើការម្រាម2ដើម្បី undo វាចេញម្រាម3ដើម្បី redo វាមកវិញហ៎អញ្ចឹង undo redo ចា៎អញ្ចឹងយើងតោះយើងចូលបើកនឹងសិនដើម្បីបើកបានតែនេះនៅក្នុង version ថ្មីដូចគ្នា version ចាស់គឺមានមុខងារមួយហ្នឹងឯងអូខេអញ្ចឹងកន្លែងអុច4នេះកន្លែង handwriting to text ហ្នឹងមានថាបែររៀងទៅសេលើសភៅហ្នឹងហើយខ្លះជា text តែនៅក្នុងករណីគាត់ប្រើ keyboard ឯង function ហ្នឹងគឺយើងមិនចាំបាច់ប្រើទេព្រោះភាសានៅក្នុងនេះគឺយើងប្រើបានអង់គ្លេសជាមួយចិនឯងខ្មែរយើងអត់ស្គាល់ឯង add to outline យើងអាចធ្វើការទៅសេ title ផ្សេងផ្សេង clear page យើងលុបចោលទិន្នន័យក្នុង page ទាំងស្រុងហើយកន្លែងសម្រាប់ delete page វិញគឺថាយើងលុប page ហ្នឹងចោលតែម្ដង share យើងអាច share យើងជា image ឬក៏ជា pdf បានហើយក៏យើងអាចធ្វើការ export មានថាយើង export ចេញតែម្ដងជា image ឬក៏ជា pdf ហើយក៏យើងអាចធ្វើការ print បានដែរយើងគ្រាន់ export ចេញទៅយើងអាចធ្វើការ print បានតែម្ដងសម្រាប់ lock វិញយើងធ្វើការ lock note យើងកុំឲ្យគេចូលមកយើងដាក់ password អីចឹងណាសម្រាប់ pattern នេះយើងអាចធ្វើការផ្លាស់ប្ដូរ page យើងជា single page ឬក៏ continuous page មួយក៏ឲ្យវាជាផ្ដេកឬក៏បញ្ឈរតាមតម្រូវការបានអូខេអញ្ចឹងទាំងអស់នេះគឺជា feature ឬក៏ជាមុខងារផ្សេងផ្សេងនៅក្នុង Huawei Note ទាំងមូលតែម្ដងអញ្ចឹងសម្រាប់ video នេះគឺចប់ត្រឹមនេះអញ្ចឹងនៅក្នុងករណីបងមានសំណួរអីផ្សេងផ្សេងឬក៏មានចម្ងល់គឺគាត់អាចឆាតចូលក្នុង page របស់ OneClick ទៅតាម Telegram របស់ OneClick បានអូខេអរគុណច្រើនហើយជួបគ្នា video ក្រោយទៀត
សម្រាប់ទីតាំងហាងគាត់អាចមើលវីដេអូនេះបានសម្រាប់ព័ត៌មានផ្សេងផ្សេងគឺគាត់អាចចុចលើប៊ូតុងនេះដើម្បីខលទំនាក់ទំនងមកខាងហាងផ្ទាល់មួយក៏ចុចលើប៊ូតុង Instagram នេះដើម្បីទំនាក់ទំនងតាម Instagram មួយក៏ចុចលើ link នេះដើម្បីទំនាក់ទំនងតាម Telegram របស់មកคลิกបានអូខេអរគុណហើយជួបគ្នានៅវីដេអូក្រោយទៀត